มุ่งโจดอกหลายนิดช่องไอ้บางโพต้องออกที่บ้านสกอลจมูกนึง founder มาจากกรมหุ้น vivo cambodia vivo รบกรมหุ้นจะบอยยังตัวนายยื่นกระปงแต่ประตบัติการชีวการในโครงปฏิการบัญชีพองได้จังรูปโลกជាបុគ្គលអច្ឆរិយៈផ្នែកបញ្ជាសាស្ត្រតាក់ទងជាមួយនឹងបច្ចេកវិទ្យានេះដែលមានឈ្មោះថា Fabio Gaddi ដែលជាស្ថាបនិករបស់ក្រុមហ៊ុន Vivo Cam Vivo នៅក្នុងពិភពលោកនេះផងដែរអញ្ចឹងតើប្រវត្តិរបស់គាត់នេះក៏ឆ្លងឆ្លងការអ្វីខ្លះនៅក្នុងតាក់ទងជាមួយនឹងការរស់នៅជាមួយនឹងការវិវត្តនៃបច្ចេកវិទ្យាតើពួកយើងកំពុងតែប្រើប្រាស់ស្នាដៃគាត់ទេពេលបច្ចុប្បន្នហ្នឹងបងប្អូនជាមួយទាំងអស់គ្នាណាតើយើងកំពុងតែញៀនស្នាដៃរបស់គាត់ឬក៏អត់អូខេបងប្អូនរង់ចាំបន្តិចបងប្អូនមានដឹងទេគាត់ចាប់ផ្ដើមនៅក្នុងវិស័យបច្ចេកវិទ្យារយៈពេលអស់តាមខ្ញុំចាំដូចជា1996មកដល់ឥឡូវវាចូល26ឆ្នាំបងប្អូនទាំងអស់គ្នា26ឆ្នាំនៅក្នុងវិស័យបច្ចេកវិទ្យានេះតើរុករកបានបង្កើតអ្វីខ្លះនិងធ្វើអ្វីខ្លះនៅឆ្នាំ1994លោក Fabio Gaddi ម្ចាស់ក្រុមហ៊ុន Vivo បានបង្កើតអ៊ីនធឺណិតធំជាងគេនៅអ៊ីតាលីលំដាប់ទី2និងលំដាប់ទី5នៅផ្នែកខាងអឺរ៉ុបផងដែរនៅឆ្នាំ1997បងប្អូនឃើញនេះនៅឆ្នាំ1997នេះរុកលោកបានបង្កើតក្រុមហ៊ុន Marketing International ឬសាបរិយគឺជាក្រុមហ៊ុន Computer នៅឆ្នាំ2002រុកលោកបានបង្កើត Computer LCD Touch Screen ដំបូងគេរបស់អស់លើពិភពលោកដែលបងប្អូនកំពុងតែប្រើទូរស័ព្ទទូរស័ព្ទក៏ដូចជា Computer ដែលមាន Touch គឺសិទ្ធិយិស្នារៃរបស់គាត់តាក់ទងនៅឆ្នាំ2005គាត់បានបង្កើត Voice Voice ដំបូងគេរបស់លើពិភពលោកបងប្អូនណានៅកូរ៉េស្គាល់ Voice Connect ខ្លះក៏ voice connect ដែលយើងបញ្ចូលកាត់10000វ៉ាត់បាន150នាទីទេមកខ្មែរបងប្អូនកំពុងតែប្រើសង្ដាយគាត់បើកំពុងក៏ហងៃកំពុងញៀននឹងអ៊ីនធឺណិតអត់អ៊ីនធឺណិតអត់បានក៏កំពុងតែប្រើសង្ដាយរបស់គាត់ដែរបើកំពុងតែប្រើ touch screen ដែលកំពុងតែចុចរាល់ថ្ងៃហ្នឹងក៏កំពុងតែប្រើសង្ដាយគាត់ដែរអញ្ចឹងអ្វីដែលពិសេសរបស់ Vivo មានបច្ចុប្បន្ននេះមកដល់ពេលដែលក្រុមហ៊ុន Vivo បានអជាសាយបងប្អូនទាំងនេះសូមធ្វើការជួយ remove សំឡេងផងបានណាមានសំឡេងរំខានអជាសាយផងបងប្អូនលោកគ្រូសៃហាសូមជួយមើលផងបាទโอเคអញ្ចឹងសួរថាតើនៅពេលដែលរូបលោកជាបៃតងស្ថាបនិកមួយរូបនៅក្នុងវិស័យបច្ចេកវិទ្យារយៈពេល20ឆ្នាំជាងមកហើយតើរូបលោកមានចក្ខុវិស័យបែបណាសម្រាប់មើលទៅលើអនាគតកាលតើបច្ចេកវិទ្យាទាំងអស់នេះការប្រើប្រាស់តើមានផលលំបាកតើមានផលវិជ្ជមាននិងអវិជ្ជមានបែបណាខ្លះរូបលោកបានបង្កើតក្រុមហ៊ុន Vivo ឡើងដោយមានចក្ខុវិស័យមួយក្នុងគោលបំណងចង់ឲ្យមនុស្សទាំងអស់គ្នានៅលើពិភពលោកទទួលបាននូវសុខភាពល្អអាចថែរក្សាសុខភាពរបស់ខ្លួនឯងគ្រាន់តែពាក់ឧបករណ៍នេះនៅលើដៃអាចតាមដានជីវិតរបស់ខ្លួនឯងជាប្រចាំហើយយើងមិនចាំបាច់ចំណាយលុយច្រើនដើម្បីទៅឲ្យពេទ្យទេបាទថាចាប់ពីពេទ្យនៅទៅបងប្អូនទាំងអស់គ្នាអាចថែសុខភាពរបស់ខ្លួនឯងបានអាចពិនិត្យសុខភាពរបស់ខ្លួនឯងបានអាចការពារសុខភាពរបស់ខ្លួនឯងនិងគ្រួសាររបស់យើងបានដែលគ្រាន់តែពាក់ឧបករណ៍មួយនេះនៅលើដៃតែប៉ុណ្ណោះហើយរុកលោកបានឲ្យបងប្អូនទាំងអស់គ្នាទទួលមានឱកាសទទួលបានឱកាសក្នុងការទទួលបានលុយចំណាយមហាសាលផងដែរអញ្ចឹងយើងទៅមើលជាមួយគ្នាថាតើយើងបានលុយដោយវិធីណាហើយតើផលិតផលរបស់យើងមានភាពអស្ចារ្យយ៉ាងដូចម្តេចខ្លះ